បាទសូមគ្រប់ទៅដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនមហាជនទាំងអស់ជាទីគោរពនិងជាទីមេត្រីមកថ្ងៃនេះដែរខ្ញុំបាទសូមធ្វើការជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានស្ដាប់នៅការទូទាយដែលតកតងទៅនឹងឆ្នាំមួយចំនួនបាទគឺនៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2018នេះដែលជាថ្ងៃសិលគឺជាថ្ងៃទេវតាប្រោះព្រំសន្តោសប្រណីនិងនាំលាភសំណាងដល់ឆ្នាំឆ្លូវថោះរោមសាញ់មុំែវរកានឹងចោពោពេញទៅដល់សុភមង្គលជាពិសេសនោះនឹងមានលាភធំចូលផ្ទះលុយកាក់មាសប្រាក់ចាយមិនខ្វះឡើយដូច្នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការតាមដានស្ដាប់នឹងខមមិននៅខាងក្រោមវីដេអូដែលជាលេខរៀងឆ្នាំរបស់ខ្លួននឹងចុចប៊ូតុង Subscribe ដើម្បីទទួលបានពរជ័យសំណាងល្អនឹងវីដេអូថ្មីថ្មីបាទចំពោះឆ្នាំឆ្លូវសូមមកនៅអ្នកខមមិននៅលេខ168ឆ្នាំឆ្លូវតំណាងឲ្យសត្វគោនាំលាភនាំជ័យនាំសុភមង្គលរីស័យឡើងខ្ពស់ការបងប្រាថ្នាអ្វីបានសម្រេចនិងអនាគតរបស់អលអ្នកខ្លាយទៅជាអ្នកដែលមានទ្រព្យសម្បត្តិដ៏ស្រុកស្ដំបាទម៉ោងនេះលៀបសំណាងម៉ោង7ព្រឹករហូតដល់ម៉ោង9ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងលេខ44និងលេខ99បាទនៅថ្ងៃនេះគឺអស់លោកនេះគឺទទួលបានសម្បត្តិមហាសទ្ធិមានលៀបមានជ័យលុយចូលហូរហៀចំពោះឆ្នាំឆ្លូវបើលោកនេះចង់ធ្វើការផ្លាស់ប្ដូរអ្វីតែអ្នកដល់ផលល្អនៅផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគប់សើផងដែរហើយរាល់ការរកទទួលទានមានលៀបហូចូលលុយកាក់ហូចូលច្រើនអាចនឹងមានអ្នកនាំប្រាប់ម្ដងមកហានចំណែកការធ្វើដំណើរទៅណាមកណាគឺមេឆ្លាស់ឡណាស់សម្រាប់លោកអ្នកចង់ចេញដំណើរកំសាន្តរីបញ្ហាស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយនិងអាយផែមចំពោះគ្នាប្របីមកបន្តមកទៀតចូលមកដល់អស់លោកអ្នកដែលកើតនៅឆ្នាំថោះសូមខមមិនលេខ999ឆ្នាំថោះតំណាងឲ្យសត្វទន្សាយមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុយធំដើម្បីឲ្យអនាគតអ្នកបានក្លាដូចជាមនុស្សដែលមានសម្បត្តិមហាសាលម៉ោងលៀបសំណាងម៉ោង4ព្រឹករហូតដល់ម៉ោង9យប់ពណ៌លៀបសំណាងពណ៌ខ្មៅនិងពណ៌សលេខលៀបសំណាងលេខ112និងលេខ56បាទនៅថ្ងៃនេះគឺលោកអ្នកនឹងទទួលបានសម្បត្តិមហាសទ្ធិមានលៀបមានជ័យលុយចូលហូរហៀចំពោះឆ្នាំថោះការរកទទួលទានគ្រប់ច្រឡោគឺសុខសบายទទួលបានលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនជាមានបញ្ហានោះទេចំពោះលោកអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកកុំសោះគយត្រូវរវាដៃជើងព្រមដូចនេះទេទ្របលៀបដែលបំរុងផ្លែដល់ដៃនឹងត្រូវបោលហួសធ្លាក់ទៅលើអ្នកដតីជាជាមិនខានឡើយរីបញ្ហាស្នេហាវិញបើមិនទាន់មានគូគាប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតបាទចំពោះឆ្នាំរោងសូមខមមិននៅលេខ789ឆ្នាំរោងតំណាងឲ្យសត្វពស់នាគរាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយតែនឹងមានលទ្ធិថ្លាប្រាថ្នាអ្វីបានសម្រេចមានអ្នកគ្រប់គ្រងទំនប់បំរុងគ្រប់សពបែបយ៉ាងម៉ោងនៃលៀបសំណាងម៉ោង8ព្រឹករហូតដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងពណ៌ប្រភេទនៃពណ៌បៃតងលេខនៃលៀបសំណាងលេខ66និងលេខ78បាននៅថ្ងៃនេះហោរាទូទាយពោពេញទៅដោយសុភមង្គលជាពិសេសលោកនាងនឹងមានលៀបមានទ្រព្យកើតលុយកាក់មានប្រាក់ចាយមិនខ្វះឡើយព្រមទាំងទទួលបានសម្បត្តិមហាសទ្ធិមានលៀបមានជ័យលុយចូលហូរហៀចំពោះឆ្នាំរោងរាល់ការរកទទួលទានរបស់អស់លោកនាងមានលៀបហូរចូលជាលំដាប់មកដំណែងកលាងដែរចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសុខនិងភាពសប្បាយរីករាយរីឯបញ្ហាស្នេហាប្រុសស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់ឱនឲ្យគ្នាប្របីបាទបន្តមកទៀតចូលមកដល់ឆ្នាំម្សាញ់សូមខមមិននៅលេខ333ឆ្នាំម្សាញ់តំណាងឲ្យសត្វពស់ទេវតាចិញ្ចឹមអបរាជមានលៀបមានជ័យរិស័យឡើងខ្ពស់មានមនុស្សនីជាច្រើននាំគ្នាឆ្លាញ់រកអានសតោម៉ោងនៃលៀបសំណាងម៉ោង7ព្រឹករហូតដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងពណ៌ទឹកក្រូចនិងពណ៌សលេខនៃលៀបសំណាងលេខ7និងលេខ91បាទចំពោះឆ្នាំម្សាញ់នេះការទូទាយពោពេញទៅដោយសុភមង្គលជាពិសេសនឹងមានលៀបធំចូលផ្ទះលុយកាក់មាសប្រាក់ចាយមិនខ្វះឡើយលោកអ្នកនឹងទទួលបានសម្បត្តិមហាសទ្ធិមានលៀបមានជ័យលុយចូលហូរហៀចំពោះឆ្នាំម្សាញ់នេះរាល់ការរកទទួលទានថ្ងៃនេះមានលៀបផលយ៉ាងក្រាស់ក្រែលសម្រាប់ការរកស៊ីជីកដូរវិញមានការទិញចូលលុយចេញពលមកតែយ៉ាងណានោះបើលោកអ្នកមានការបើកមុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតការធ្វើដំណើរទីចិត្តទីឆ្ងាយគឺជួបតែសេចក្តីសុខសាន្តសាន្តនៃសពមួយដងរីឯសពន្ធស្នេហាវិញក៏មិនមានអ្វីកើតជាមិនមានផងដែរពោលគឺកើតតែរឿងល្អៗនិងមានសុភមង្គលល្អណាស់
មិនចំពោះឆ្នាំមកម៉ែសូមកំណត់លេខ666ឆ្នាំមកម៉ែតំណាងឲ្យសពពែមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុយធំដើម្បីឲ្យអនាគតលោកអ្នកខ្លាយទៅជាមនុស្សដែលមានសម្បត្តិមហាសាលម៉ោងនៃលាសំណាងម៉ោង6ព្រឹករហូតដល់ម៉ោង8យប់ពណ៌នៃលាសំណាងពណ៌ខ្មៅនិងពណ៌ស្វាយលេខសំណាងលេខ33និងលេខ55បាទនៅថ្ងៃនេះអរាទុទីពោពេញតណោសភាមង្គលជាពិសេសលោកនេះនឹងមានលៀបធំលុយកាក់ចូលផ្ទះមានប្រាក់ចាយមិនខ្វះឡើយលោកនេះនឹងទទួលបានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យលុយចូលហោហៀចំពោះឆ្នាំមកម៉ែការរកទទួលទានគ្រប់ច្រឡោគឺសុខសบายទទួលបានលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនជាមានបញ្ហានោះទេចំពោះលោកនេះប្រកបការងាររកស៊ីជិញដូរលោកនេះកុំសោះគយត្រូវរវាដៃជើងព្រមដូចនេះទេទ្រពលៀបដែលបំរុងទៅដល់ដៃនឹងត្រូវបោលហួសផ្លែតលើនិរតីជាជាមខានឡើយរីបញ្ហាស្នេហាវិញបើមិនទាន់មានគូគាំពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតបាត់ចំពោះឆ្នាំវោសូមខមិនលេខ111ឆ្នាំវោតំណាងឲ្យសត្វស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលរិស័យឡើងខ្ពស់ការប៉ងប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាទៅជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងម៉ោង5ព្រឹករត់ដល់ម៉ោង6ល្ងាចពណ៌នៃលៀបសំណាងពណ៌សនិងពណ៌ខ្មៅលេខនៃលៀបសំណាងលេខ1និងលេខ55បាននៅថ្ងៃនេះហោរាទូទាយពោពេញទៅដោយសុភមង្គលជាពិសេសលោកនេះនឹងមានលៀបមានលុយចូលហូរហៀមានប្រាក់ចាយមិនខ្វះឡើយនឹងទទួលបានសម្បត្តិហាសុធីមានលៀបមានជ័យចំពោះអស់ឆ្នាំវោបើលោកនេះចង់ធ្វើការផ្លាស់ប្ដូរអ្វីមួយនោះតែនឹងផ្ដល់ផលល្អផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគាប់ប្រសើរហើយរាល់ការរកទូទាយទៀនមានលៀបហូរចូលលុយកាក់ហូរចូលច្រើនអាចនឹងមានអ្នកនាំប្រាក់ដល់មកហាងចំណែកការធ្វើដំណើរទៅណាមកណាគឺមេឃស្លាស់ល្អណាស់សម្រាប់លោកអ្នកចង់ជិះដំណើរកំសាន្តរីបញ្ញាស្នេហ៍ប្រុសស្រីមានភាពអែមណែមចំពោះគ្នា8បាទអូខេបន្តមកទៀតជួបមកដល់អស់លោកអ្នកដែលកើនៅឆ្នាំរកាសូមខមមិនលេខ555ឆ្នាំរកាតំណាងឲ្យសត្វមួនមានលៀបមានជ័យរិស័យលើកពោះមានមនុស្សម្នាជាច្រើននាំគ្នាស្លាញ់រកអានសតោមកនៅលៀបស្នេហ៍ម៉ោង4ល្ងាចរហូតដល់ម៉ោង5យប់ពណ៌នៃលៀបសំណាងពណ៌ទឹកក្រូចនិងពណ៌ឈាមជ្រូកលេខសំណាងលេខ1និងលេខ9បាននៅថ្ងៃនេះការទូទាយពោពេញទៅដោយសុភមង្គលជាពិសេសលោកនាងនឹងមានលៀបមានទ្រព្យលុយកាក់ចូលពេញផ្ទះចំពោះឆ្នាំរការាល់ការងាររកទូទាយទៀតថ្ងៃនេះមានលៀបផលយ៉ាងក្រាស់ក្រែលសម្រាប់ការរកស៊ីជិញដូរវិញមានការតែងចូលលុយជិញក្រន់បើហើយពិសេសនោះបើមានការបើមុខកំបោថ្មីផងពិតជាល្អប្រពៃបំផុតការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសក្តិសុខសេពសានដោយសោះមួយដងរីឯសម្ព័ន្ធឆ្នាប្រុសស្រីមានភាពអែមណែមចំពោះគ្នា8បាទអូខេបន្តមកទៀតចូលមកដល់អស់លោកអ្នកដែលកើតនៅឆ្នាំចសូមខមមិនលេខ799ឆ្នាំចតំណាងឲ្យសត្វសុនខអង្គញាចិញ្ចឹមនាំលៀបមានសំណាងឈ្នះមានសត្រូវការប៉ងប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាដូចជាសទ្ធិកេហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងម៉ោង8ព្រឹករហូតដល់ម៉ោង7យប់ពណ៌នៃលៀបសំណាងពណ៌ផ្ទៃមេឃនិងពណ៌ស្វាយលេខនៃលៀបសំណាងលេខ2និងលេខ23បាត់ហោរាទូទាយពោពេញទៅដោយសុភមង្គលជាពិសេសលោកនាងនឹងមានលៀបធំចូលផ្ទះលុយកាក់មានប្រាក់ចាយមិនខ្វះឡើយលោកនាងនឹងទទួលបានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យលុយចូលហូរហៀចំពោះឆ្នាំចការរកទទួលទានគ្រប់ច្រឡោះគឺសុខសប្បាយទទួលបានលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនជាមានបញ្ហានោះទេចំពោះលោកអ្នកប្រកបការងាររកស៊ីជិញដូរលោកអ្នកកុំសោះគយត្រូវរវាដៃជើងព្រមដូចនេះទេទ្រពលៀបដែលបំរុងលាក់ដល់ដៃនឹងត្រូវបោលហួសធ្លាក់ទៅលើអ្នកដតីជាជាមិនខានឡើយរីបញ្ហាស្នេហាវិញបើមិនទាន់មានគូគាំពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតបាទអូខេអរគុណដល់ប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនមហាជនទាំងអស់ដែលតាមដានស្ដាប់ជាមួយខ្ញុំបាទនៅនីតិហោរាសាស្ត្រការទូទាយឆ្នាំមួយចំនួនផងដែរនោះចឹងសូមជូនពរពុកម៉ែបងប្អូនជោគជ័យសំណាងល្អទាំងអស់គ្នាផងដែរដូច្នេះខ្ញុំបាទសូមបញ្ចប់ត្រឹមនឹងចប់សូមពុកម៉ែបងប្អូនរីករាយជាមួយខ្ញុំបាទនៅវីដេអូបន្តទៀតគឺនិយាយអំពីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទាំង12តែម្ដងខ្ញុំបាទសូមអរគុណសូមគោរពលា